ថៅកែទិញបង្កងអូស្ត្រាលីទេទើបចាប់បានពីសមុទ្រ1គីឡូថៅកែរបស់ខ្ញុំនេះធំជាង3គីឡូឯណោះមើលចុះនៅរស់រវើក800ទិញឬមិនទិញរបស់ធម្មជាតិនរណាជឿប្អូនប្រុសសុំមើលបង្កងឯងបន្តិចបានទេចាប់ពីសមុទ្រទឹកជ្រៅមិនទាន់បាន2ថ្ងៃទេជារបស់ល្អខ្ញុំជាចុងភៅធំនៅភោជនីយដ្ឋានបង្កងឯងនេះគុណភាពលេខ1យកអញ្ចេះ1គីឡូ1200មានប៉ុន្មានខ្ញុំយកទាំងអស់បង្កងអូស្ត្រាលីស្រស់តើខ្ញុំឲ្យ1300 1400 1450 1500ប្អូនប្រុសកុំខាត់ពេលខ្ញុំយកទាំងអស់បានលោកចុងភៅចៅមកមើលអីវ៉ាន់លើទូកជាមួយខ្ញុំមកអាខៃនេះគឺចុងភៅចៅមកពីហុងយុនគាត់មកទិញអីវ៉ាន់យើងសួស្តីចុងភៅចៅនេះច្រើនម្លេះសុទ្ធតែប៉ុណ្ណឹងទាំងអស់ព្រះឲ្យប្អូនប្រុសពួកឯងទៅកោបដល់សម្បុកសាច់នាគមែនទេខ្ញុំហៅគេមកជញ្ជូនឥឡូវនេះសរុប213,000ប្អូនប្រុសសុំលេខកុងមកខ្ញុំវេរលុយឲ្យឥឡូវនេះអាឡូបងលីនមិនស្រួលទេចៅធានប៉ាមិនដឹងរឿងបងមានលុយពីណាទេពេលនេះកំពុងនាំកូនចៅចាំស្ទាក់នៅកំពង់ផែគេថាបើបងត្រឡប់ទៅវិញគេនឹងទុកទាំងមនុស្សទាំងទូកនៅទីនោះបងលីនចុះយើងគិតយ៉ាងម៉េចមិនអាចមិនត្រឡប់ទៅវិញទេដឹងត្រឡប់ទៅវិញត្រឡប់ទៅកន្លែងតូចចង្អៀតនោះឲ្យគេជន់ឈ្លីទៀតមែនទេអាខៃចាប់ពីថ្ងៃនេះទៅយើងមិនត្រឡប់ទៅវិញទេទីនេះទើបជាចំណុចចាប់ផ្ដើមថ្មីរបស់យើងចុងភៅចៅខ្ញុំចង់ពិភាក្សាការងាររយៈពេលវែងជាមួយលោកសហការរយៈពេលវែងសហការរបៀបម៉េចថ្ងៃក្រោយរបស់ល្អដែលខ្ញុំរកបានផ្គត់ផ្គង់ឲ្យតែលោកទេភោជនីយដ្ឋានហុងយុនខ្ញុំសង្ឃឹមថាជាដៃគូផ្ដាច់មុខរបស់លោកនៅក្រុងតុងហៃនេះផ្ដាច់មុខស៊ីវលីនឯងលោកភ្លុនមិនធម្មតាទេខ្ញុំយកអីមកជឿឯងថាអាចផ្គត់ផ្គង់របស់ល្អបែបនេះរហូតនោះដោយសារខ្ញុំហ៊ានទៅសមុទ្រដែលអ្នកផ្សេងមិនហ៊ានទៅអាចរកបានរបស់ដែលអ្នកផ្សេងរកមិនបានសហការផ្ដាច់មុខខ្ញុំយល់ព្រមមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំកក់លុយឲ្យឯង20ម៉ឺនមុនខ្ញុំមានលក្ខខណ្ឌតែមួយគត់ថ្ងៃក្រោយឲ្យតែមានរបស់ល្អត្រូវតែយកមកឲ្យខ្ញុំមុនគេយីអាល្អិតមានបានហើយតើមិនក៏មកដណ្ដើមឆ្នាំងបាយនៅក្រុងតុងហៃនេះបានសុំច្បាប់ម្ចាស់ទឹកដីហើយឬនៅអាល្អិតថ្លើមធំណាស់តើហ៊ានមកដណ្ដើមមួយអញចុងភៅចៅលោកមើលចុះបញ្ហារត់មករកដល់កន្លែងហើយបើគ្មានដៃគូសហការដ៏រឹងមាំទេខ្ញុំពិបាកឈរជើងនៅទីនេះណាស់ការពិតណាស់សហការជាមួយខ្ញុំលោកប្រហែលជាត្រូវរ៉ាប់រងបញ្ហាតូចតាចបែបនេះដែរអាល្អិតអញកំពុងនិយាយជាមួយអញណាអញខ្លងទេបងហួរនេះជាមិត្តភក្តិខ្ញុំថ្ងៃនេះទុកមុខឲ្យខ្ញុំតែអាល្អិតអញរំលឹកឯងមួយនៅកំពង់ផែតុងហៃនេះពូកែលើសមុទ្រយ៉ាងណាក៏គ្មានប្រយោជន៍ដែរឈប់សិនស៊ីវលីនឯងក្លាហានជាងខ្ញុំគិតទៅទៀតមិត្តម្នាក់នេះខ្ញុំរាប់អានហើយចៅធានប៉ាឯងគិតថាដេញខ្ញុំចេញខ្ញុំរស់លែងបានមែនទេពេលនេះខ្ញុំនឹងឲ្យឯងមើលគូប្រជែងដែលឯងបង្កើតមកនេះអាចដើរបានឆ្ងាយប៉ុណ្ណាបងលីន40ម៉ឺនជាងមួយជីវិតខ្ញុំមិនដែលឃើញលុយច្រើនបែបនេះទេយើងមានហើយនេះគ្រាន់តែជាការចាប់ផ្ដើមទេអាខៃយើងម្នាក់10ម៉ឺនលុយសយកទៅកែច្នៃទូកមិនបានទេបងបងលីននេះច្រើនពេកហើយខ្ញុំគ្រាន់តែចេញកម្លាំងតាមបងទេខ្ញុំមិនអាចយកច្រើនបែបនេះទេខ្ញុំ30000ខ្ញុំពេញចិត្តណាស់ទៅហើយយើងជាបងប្អូននិងជាដៃគូបើគ្មានទូកឯងទេខ្ញុំសំបីចេញសមុទ្រក៏មិនបានដែរលុយនេះឯងស័ក្តិសមនឹងទទួលបានថៅកែជួយកែលម្អទូកនេះពីក្នុងដល់ក្រៅឲ្យខ្ញុំម៉ាស៊ីនបដូរយកកម្លាំងខ្លាំងបំផុតបដូរយកប្រភេទមានប្រព័ន្ធបូមទឹកនិងបញ្ចេញជួយសង្រឹងទូទូឲ្យម៉ាស៊ីនទាញអួនដែលល្អមិនមែនជាបញ្ហាទេខ្ញុំត្រូវការតែរបស់ល្អធ្វើឥឡូវនេះបងលីននេះនៅតែជាទូកកញ្ចាស់យើងមែនទេនេះវាប្រៀបដូចជាសត្វចម្លែកដៃថែបអញ្ចឹងមានវាហើយសមុទ្រមាសគឺជាទូ ATM របស់យើងអាខៃត្រៀមខ្លួនឲ្យហើយថ្ងៃស្អែកយើងទៅលុយម្ដងទៀតបាទបងលោកតាលើកនេះចៅនឹងប្រែក្លាយកន្លែងនោះជាទឹកដីរបស់ចៅបងលីនចិត្តពេញគ្មានកន្លែងដាក់ហើយជើងនេះត្រឡប់ទៅវិញមិនចំណេញកប់ក្តោងទៅហើយទេអាខៃទាញអួនបង្កងចុងក្រោយឡើងមករួចរាល់យើងត្រឡប់ទៅវិញបងលីនមិនស្រួលទេតាក់បាត់ហើយគឺយើងចាប់បានរបស់អស្ចារ្យហើយអាខៃដាក់ខ្សែទាញបំរុងចូលទៅដែរទៅម៉ាស៊ីនទាញទាំងពីរដំណើរការព្រមគ្នាខ្ញុំចង់ដឹងណាស់ថាបាទឹកមានអ្វីឲ្យប្រាកដក្នុងសៀវភៅកំណត់ហេតុលោកតាធ្លាប់និយាយគឺស្ដេចបង្កងដែលមានតែក្នុងរឿងព្រេងបងលីនយើងចាប់បានរបស់ទេពហើយរបស់នេះមានតម្លៃប៉ុន្មានទៅស្មើភ្នំមាសមួយមែនទេអាខៃគុំឈោផ្លិតទៀតបើកត្រឡប់ទៅវិញលបឿនលបឿនលឿនបំផុតយកវាទាំងរស់ទៅឲ្យចុងភៅចៅបាត់បងនេះគឺបងហួរគាត់នាំទូក3គ្រឿងមកឡំពាត់យើងហើយអាល្អិតដឹកពេញទូកតែម្ដងតើទុកអីវ៉ាន់នៅទីនេះមនុស្សអាចទៅបាន បងលីនយើងគិតយ៉ាងម៉េចគឺថាពួកវាមានគ្នាច្រើនណាស់យើងតាំងមិនឈ្នះទេមិនឈ្នះក៏ត្រូវតែតាំងដែររបស់លើទូកនេះមានតម្លៃជាងជីវិតយើងទៅទៀតហ៊ានលេងរឹងមែនទេនិយាយស្រួលមិនស្ដាប់ចូលទៅប្លន់យកទូកវាមកបង្កងខៀវនោះអញចង់បានទាំងរស់កុំកម្រើកបងហួររបស់នេះមានតម្លៃប៉ុន្មានបងដឹងច្បាស់ជាងខ្ញុំទៅទៀតតែបើពួកបងមានអ្នកហ៊ានចូលមកដណ្ដើមកម្មបិទទី1របស់ខ្ញុំកាប់វាចោលថ្ងៃនេះបើលីនហាវយីខ្ញុំយកអីវ៉ាន់នេះទៅមិនបានទេបងក៏កុំសង្ឃឹមថានឹងបានផលប្រយោជន៍សំបីមួយសេនយ៉ាងច្រើនថ្ងៃនេះយើងស្លាប់រស់ជាមួយគ្នាអល្អិតបើអញហ៊ានប៉ះវាអញមិនឲ្យអញចេញផុតពីសមុទ្រនេះទេអញ្ចឹងសាកមើលទៅមើលថាកម្មបិទបងលឿនឬកម្មបិទខ្ញុំលឿនអាថត់ឯងបានចិត្តពេកហើយអីវ៉ាន់អញក៏ហ៊ានប៉ះដែរចុងភៅជើការយល់ច្រឡំទេសុទ្ធតែការយល់ច្រឡំខ្ញុំគ្រាន់តែនិយាយលេងជាមួយប្អូនប្រុសនេះទេខ្ញុំទុកពេលឲ្យឯង3នាទីនាំកូនចៅឯងចេញពីមុខខ្ញុំឲ្យអស់តោះឆាប់ទៅល្អណាស់អាល្អិតបងលីនយើងពិតជាធ្វើបានមែននេះគ្រាន់តែជាជំហានដំបូងទេចុងភៅជើថ្ងៃនេះអរគុណច្រើនហើយអរគុណអីខ្ញុំនៅរងចាំរបស់ល្អពីអញទៀតបងហួរអ៊ីថាបងថ្ងៃមុនត្រូវអល្អិតឈ្មោះលីនហើយបាត់បងអញចង់មកមែនទេកុំយកច្រឡំនោះគឺជាស្ត្រូវស៊ូពូជរបស់ខ្ញុំគ្រាន់តែមកស៊ើបសួរពីវាណាស្អីណាស្អីនេះគេជាបងប្អូនរបស់ចុងភៅជើនៅហុងយុនហើយពីថ្ងៃមុនចាប់បានស្ដេចបង្កងក្នុងរឿងព្រេងទៀតមួយក្បាលលក់បានជាមួយលានឯណោះអរគុណបងហួរបងប៉ាមិនស្រួលទេអល្អិតលីនហាវយីនោះរកស៊ីមានបាននៅខាងក្រៅហើយភូតមែនដោយសារទុកកញ្ចាស់វានឹងមានបានស្អីខ្ញុំទៅជួបបងហួរនៅក្រុងតុងហៃគាត់ពេលនេះវាមិនត្រឹមតែជាបងប្អូនរបស់ចុងភៅជើទេរកលុយបានជាមួយលានទៀតមិនអាចទេដាច់ខាតគឺមិនអាចទេភោជនីយដ្ឋានហុងយុននៅក្រុងតុងហៃរៀបចំឡានទៅក្រុងតុងហៃ10,000ខ្ញុំមិនស្គាល់លោកទេលោកមិនបាច់ស្គាល់ខ្ញុំទេលោកគ្រាន់តែដឹងថាយើងមានសត្រូវតែមួយទៅបានហើយវាឈ្មោះលីនហាវយីហឺអាល្អិតនោះមានចុងភៅជើនៅពីក្រោយខ្នងខ្ញុំប៉ះពាល់វាមិនបានទេនរណាថាចង់ប៉ះពាល់វាយើងមិនប៉ះពាល់វាទេខ្ញុំនឹងធ្វើឲ្យវានៅក្រុងតុងហៃនេះសូម្បីត្រីមួយក្បាលក៏លក់មិនចេញដែរលោកមិនមែនប្រាប់ថាកន្លែងវាចាប់ត្រីអាកំបាំងណាស់មែនទេលោកគ្រាន់តែរកគេទៅបញ្ចេញព័ត៌មានក្នុងទីផ្សារទៅប្រាប់ថាសមុទ្រនោះពីមុនដូចជាតំបន់ឧស្សាហកម្មអ្វីម្យ៉ាងការងារសម្រាប់ខ្ញុំនឹងឲ្យលោកកំភៃម៉ឺនទៀតយោពងលីនហាវយីខ្ញុំចង់ដឹងណាស់ថាលើកនេះឯងងើបមុខរួចដោយរបៀបណាបងលីនលើកនេះយើងអាចរកបានដល់ទៅ2លានទុកទម្លុះរលកទៅទិញថ្មីនេះពិតជាមិនធម្មតាមែនលបឿនលឿនឃ្លាំងក៏ធំបើកសូណាស្កេនម្ដងត្រីរត់ទៅណាក៏មើលឃើញច្បាស់ដែរចាប់ត្រីពិតជាសប្បាយដែរណាស់មែនហើយលុយនេះចំណាយទៅពិតជាស័ក្តិសមហើយយើងគួរតែត្រឡប់ទៅវិញហើយសៀវលីនមានរឿងហើយពីថ្ងៃនេះក្នុងសារស្រាប់តែមានព័ត៌មានលេខថាតំបន់សមុទ្រដែលឯងចាប់ត្រីគឺជាតំបន់សមុទ្រឯងមានបញ្ហានរណាជាអ្នកនិយាយមិនដឹងប្រភពទេតែពេលនេះពេញមួយផ្សារកំពុងនិយាយពីរឿងនេះថៅកែជាច្រើនដែលបំរុងនឹងយកអីវ៉ាន់ពីខ្ញុំតែលុបចោលការបញ្ជាទិញអស់ហើយយីស្ដាប់ពាក្យទូនមានអ៊ំបន្តិចទៅរកស៊ីមិនអាចក្បត់មុនសកាទេបើជារបស់មិនស្អាតគេញ៉ាំទៅមានបញ្ហាឯងទទួលខុសត្រូវរួចទេលោកអ៊ំអ៊ំថាអីវ៉ាន់ខ្ញុំមានជាពលភស្តុតាងនៅឯណាភស្តុតាងខ្ញុំបទពិសោធន៍ចេញសមុទ្ររាប់សិបឆ្នាំរបស់ខ្ញុំគឺភស្តុតាងសមុទ្រដែលឯងចាប់ត្រីពីមុនជាកន្លែងអ្វីក្នុងចិត្តឯងមិនដឹងទេអីបទពិសោធន៍មិនអាចយកមកធ្វើបាយហូបបានទេអញ្ចឹងទុកឲ្យខាងមន្ត្រីជំនាញជាអ្នកខ្ញុំនឹងយកសំណាក់ពីលើទូកឥឡូវនេះបញ្ជូនទៅមន្ទីរត្រួតពិនិត្យចំណីអាហារក្រុងតុងហៃដើម្បីធ្វើការត្រួតពិនិត្យឲ្យបានច្បាស់លាស់ប៉ុន្តែគ្រាន់តែពិនិត្យវាមិនសប្បាយទេធំបន្តិចថ្ងៃនេះនៅចំពោះមុខអ្នកទាំងអស់គ្នានៅកំពង់ផែយើងធ្វើការភ្នាល់មួយផលបញ្ជាក់ថាអីវ៉ាន់ខ្ញុំមានបញ្ហាមែនខ្ញុំនឹងដុតទូកនេះចោលភ្លាមលីនហាវយីខ្ញុំនឹងចេញពីក្រុងតុងហៃនេះតែបើអីវ៉ាន់ខ្ញុំគ្មានបញ្ហាទេអញ្ចឹងលោកអ៊ំត្រូវក្រាបសំពះខ្ញុំ3ដងនៅកំពង់ផែនេះហើយទទួលស្គាល់ថាថ្ងៃនេះអ៊ំបានមួយកាច់ខ្ញុំទេឯងកុំមកប្រើល្បិចនេះនរណាដឹងថាឯងនឹងចាយលុយសុខបានភាពយុត្តិធម៌នេះគឺមានសំណាក់ដែលត្រូវយកទៅពិនិត្យគឺមានខ្ញុំនិងថៅកែដែលគួរឲ្យទុកចិត្តប៉ុន្មានអ្នកនៅកំពង់ផែនេះរួមគ្នាដកយកសំណាក់រួមគ្នាយកទៅមជ្ឈមណ្ឌលខ្ញុំយកកិត្តិយសតកូលជើខ្ញុំមកគ្មាននរណាអាចលេងខូចបានទេមុនពេលលទ្ធផលចេញមកអីវ៉ាន់មួយទូកនេះភោជនីយដ្ឋានហុងយុនខ្ញុំសូមយកទៅលទ្ធផលបញ្ជាក់ថាគ្មានបញ្ហាអីវ៉ាន់នេះខ្ញុំមកទាំងអស់ពេលថ្ងៃហើយរៀបចំរួចរាល់ហើយមែនទេហើយទុកចិត្តចុះរៀបចំរួចរាល់អស់ហើយថ្ងៃនេះនឹងធ្វើឲ្យល្អិតនោះវិនិច្ឆ័យតែម្ដងលីនហាវយីឲ្យលីនហាវយីអញគិតថាមានចុងភៅជើកាំងឲ្យហើយគឺគ្មានរឿងមែនទេចង់ទល់ជាមួយខ្ញុំឯងនៅខ្ចីណាស់ចុងភៅជើលោកគឺជាសាក្សីម្នាក់ក្នុងការត្រួតពិនិត្យលើកនេះសូមលោកជាអ្នកប្រកាសលទ្ធផលរបាយការណ៍មកដល់ហើយច្បាស់ជាមិនជាប់ស្តង់ដារហើយហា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 វយីឲ្យអំបានទូនមានឯងតាំងពីដំបូងមកធ្វើមនុស្សមិនអាចលោភលន់ពេកទេពេលនេះសមុខហើយទទួលកម្មខ្លួនឯងទៅលទ្ធផលនៃការត្រួតពិនិត្យសំណាក់ដែលបានបញ្ជូនមកត្រូវបានចាត់ទុកជាផលិតផលមិនជាប់ស្តង់ដារហាហាហាហើយឬនៅមិនជាប់ស្តង់ដារអនុវត្តតាមការភ្នាល់ទៅចុងភៅជើអ្នកទាំងអស់គ្នាបានឬហើយគេជាអ្នកបង្កើតច្បាប់នេះខ្លួនឯងទេនេះមិនអាចទេអេវ៉ានយើងច្បាស់ណាស់ថាមិនអីសោះមិនក៏អញ្ចឹងហាវយីឲ្យព្រមចាញ់ទៅអ៊ំជាមនុស្សចិត្តទូលីទេមិនប្រកាសថាអាចឲ្យបាយអញហូបមួយពេលក៏ថាបានហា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 ចាំបន្តិចខ្ញុំមានការសង្ស័យចំពោះលទ្ធផលរបាយការណ៍នេះឯ ឯងមានសិទ្ធិអីមកសង្ស័យអក្សរខ្មៅលើក្រដាសសរសេរយ៉ាងច្បាស់ពេលនេះដុតទូកហើយក្រាបសំពះទៅដោយសារតែរបស់នេះខ្ញុំក៏មានរបាយការណ៍មួយច្បាប់ដែរអ្នកទាំងអស់គ្នាលីនហាវយីខ្ញុំដឹងថាចិត្តដូច្នេះថ្ងៃដែលយកខ្ញុំបានសុំឲ្យចុងភៅជើនិងថៅកែយើងធ្វើសំណាក់ស្ពីចំណែកសំណាក់ដូចគ្នាទាំងពីរមួយចំណែកទៀតខ្ញុំបានបញ្ជូនបន្ទាន់ទៅមជ្ឈមណ្ឌលមជ្ឈមណ្ឌលខេត្តមានកម្រិតខ្ពស់ជាងទំនើបនិងមានភាពសុក្រិតពេលនេះសូមអ្នកមើលចុះរបាយការណ៍ដែលមកពីស្ថាប័នថ្នាក់លើរបស់អ្នកអានឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ទៅរបាយការណ៍ត្រួតពិនិត្យរបស់មជ្ឈមណ្ឌលថ្នាក់ខេត្តលទ្ធផលនៃការត្រួតពិនិត្យទាំងអស់នៃសំណាក់គឺល្អលើសពីស្តង់ដារជាតិការវិតម្លៃរួមគឺផលិតផលល្អខ្ចោះសុវត្ថិភាពនិងមានតម្លៃអាហារូបត្ថម្ភខ្ពស់បំផុតមិនអាចទេនេះដាច់ខាតគឺមិនអាចទេសំណាក់តែមួយដូចគ្នាមួយយកទៅពិនិត្យនៅថ្នាក់ក្រុងចេញលទ្ធផលថាមិនចុះស្តង់ដារមួយទៀតយកទៅពិនិត្យនៅថ្នាក់ខេត្តចេញលទ្ធផលថាជារបស់ល្អមិនគិតថាផ្ទៃក្នុងរបស់លោកមានបញ្ហាទេ។